បងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងបានចូលនៅក្នុងថ្ងៃដែលយើងគោរពព្រះយេស៊ូវឡើងឋានបរមសុខនឹងយើងស្ដាប់ទាំងនៅក្នុងអត្ថបទទី1នៃទាំងនៅក្នុងគម្ពីរដំណឹងល្អយើងបានស្ដាប់នេះដូច្នេះអ្នករាល់គ្នានឹងធ្វើជាសាក្សីរបស់ខ្ញុំនៅក្នុងយេរូសាឡិមសិនក្រោយមកនៅក្នុងស្រុកយូដាទាំងមូលនៅក្នុងស្រុកសាម៉ារីរហូតដល់ដាច់ស្រយាលនៃផែនដីនៅថ្ងៃនេះដែលយើងអង្គុយនៅក្នុងកន្លែងនេះបានដោយសារក្រុមគ្រីស្ទូតពីដើមដោយសារសាវក2000ឆ្នាំមុននៅពេលគេបានស្ដាប់ឮព្រះបន្ទូលរបស់ព្រះយេស៊ូវដែលបញ្ជាគេដែលបង្គាប់គេឲ្យទៅប្រកាសដំណឹងល្អនៅគ្រប់ទីកន្លែងពីទីក្រុងយេរូសាឡិមដល់ស្រុកយូដាដល់ជុំវិញសមុទ្រមេឌីទែរ៉ាណេរហូតដល់ដាច់ស្រយាលនៃផែនដីគេបានអនុវត្តតាមប្រសិនបើគេបានតែស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវក្រោយមកគេរត់ទៅដល់ផ្ទះរបស់គេជាមួយគ្រួសាររបស់គេនិងភ្លេចអនុវត្តព្រះបន្ទូលនឹងថ្ងៃនេះប្រហែលយើងអត់នៅនេះទេពីដើមក្រុមគ្រីស្ទូតនិងក្រុមសាវកបានយកចិត្តទុកដាក់អនុវត្តព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងសកម្មណែនាំឲ្យព្រះបន្ទូលបានចាប់ផ្ដើមទៅគ្រប់ទីកន្លែងនៅក្នុងពិភពលោកទាំងមូលរហូតដល់ដាច់ស្រយាលនៃផែនដីអញ្ញេថារហូតដល់ប្រទេសកម្ពុជាយើងដូច្នេះថ្ងៃនេះបងប្អូនជាទីស្រឡាញ់នៅពេលយើងមើលឃើញព្រះយេស៊ូវកំពុងឡើងឋានបរមសុខពេលយើងមើលឃើញយើងដូចជាបាត់ព្រះយេស៊ូវប៉ុន្តែយើងស្ដាប់ព្រះបន្ទូលរបស់ព្រះយេស៊ូវថែមគឺនៅពេលនឹងព្រះយេស៊ូវបានប្រទានព្រះវិញ្ញាណដ៏វិសុទ្ធព្រះវិញ្ញាណដ៏វិសុទ្ធផ្ទាល់របស់ព្រះអង្គដែលណែនាំឲ្យយើងដឹងថាពិតមែនថ្ងៃនេះនៅក្នុងភ្នំពេញថ្មីយើងនៅក្នុងដួងចិត្តរបស់យើងមានព្រះយេស៊ូវដែលគង់នៅយើងមានព្រះយេស៊ូវដែលគង់នៅហើយដោយសារព្រះយេស៊ូវគង់នៅយើងមានសមត្ថភាពយើងមានកម្លាំងដើម្បីធ្វើដំណើរតទៅទៀតអាទិត្យក្រោយយើងចូលនៅក្នុងពិធីអោឡារឹកព្រះវិញ្ញាណដ៏វិសុទ្ធយើងមកយើងនៅឃើញក្រុមគ្រីស្ទូដែលទទួលព្រះវិញ្ញាណដ៏វិសុទ្ធប៉ុន្តែមិនមែនតែពិធីនឹកក្រឡឹកគឺពិធីដែលកំពុងកើតឡើងជារាល់ថ្ងៃពីអាទិត្យមុនខ្ញុំបានចាប់ផ្ដើមធ្វើពិធីអកេសញ្ញាលៀបណាក់នៅឆ្កៃធំបន្តិចទៀតនៅភ្នំពេញថ្មីនេះនៅតាកែវនៅប៉ុន្មានកន្លែងទៀតប៉ុន្តែនៅពេលធ្វើពិធីអកេសញ្ញាលៀបណាក់យើងនៅឃើញដល់ព្រះវិញ្ញាណដ៏វិសុទ្ធយើងមកសម្រាប់ព្រះសាគមរបស់យើងបច្ចុប្បន្ននេះនឹងជាមូលហេតុព្រះសាគមរបស់យើងមានជីវិតអំបញ្ញមិញនៅពេលយើងបានច្រៀងសេរីរុងរឿងរបស់ព្រះជាម្ចាស់ខ្ញុំបានឃើញកូនក្មេងយើងមិនស្ងាត់ទេគេច្រៀងអស់ពីដួងចិត្តតើសារមានកូនក្មេងយើងយ៉ាងច្រើនដែលធ្លាប់ចូលវិហាររាល់អាទិត្យគេជាប់ជាមួយព្រះជាម្ចាស់គេស្គាល់បទចម្រៀងព្រះសាគមគេជាអធិដ្ឋានដែរនេះជាផ្លែនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលយើងមើលឃើញនៅក្នុងព្រះសាគមរបស់យើងខ្ញុំទោះបីព្រះសាគមរបស់យើងខ្ញុំជាព្រះសាគមតូចក៏ដោយទោះបីជាព្រះសាគមដែលឆ្លងទុក្ខលំបាកដូចខ្ញុំបានរំលឹកពីអាទិត្យមុននៅក្នុងសន្និបាត2021-2023ដែលយើងបដាច់ការបន្តជំនឿពីសម័យប៉ុលពតរហូតដល់ឆ្នាំ90ជាងទោះបីព្រះសហគមន៍ជាព្រះសហគមន៍ដែលបានរងទុក្ខលំបាកយ៉ាងច្រើនពិតប្រាកដមែនប៉ុន្តែជាព្រះសហគមន៍ដែលពោពេញដោយវត្តមានរបស់ព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យពីមួយថ្ងៃទៅមួយថ្ងៃយើងអាចធ្វើដំណើររួមជាមួយគ្នាម្សិលមិញនៅពេលខ្ញុំផ្ញើរូបកូនក្មេងអង្គុយយ៉ាងច្រើនកូនក្មេងកំពុងមានស្នាដៃច្រៀងយ៉ាងពីរោះមានខ្លះគេថាអូអស្ចារ្យហើយខ្ញុំថានេះជាលើកទី2ហើយបើសិនបើយើងពិចារណាពីខែមុនយើងមានម្ដងហើយនៅកាន់តាកែវនៅពេលនោះយើងមានកូនក្មេង500នាក់ជាងដែរថ្ងៃនេះយើងមានជិត500នាក់ទៀតអស់1000នាក់ស្រាប់ព្រះសាគមតូចតែរបស់យើងមិនធម្មតាទេហើយនេះអត់ទាន់អស់ទេចំនួនពិតមែនមិនសំខាន់ទេ
ប៉ុន្តែអ្វីដែលសំខាន់ដែលយើងមើលឃើញយ៉ាងជាក់ស្ដែងពី3ថ្ងៃទីមូលហេតុខ្ញុំប្រាប់ CSC តែថតរូបអត់គ្រប់គ្រាន់ទេដោយសារយើងថតរូបយើងអត់ឃើញជីវិតពេលយើងថតរូបយើងអត់ឃើញសកម្មភាពពេលយើងថតរូបយើងអត់ឃើញចលនាថតរូបជារូបថតយ៉ាងងាប់ដោយសារអត់មានជីវិតប៉ុន្តែពេលយើងថតវីដេអូយើងមើលឃើញចលនាយើងមើលឃើញជីវិតយើងមើលឃើញកម្លាំងនឹងចលនានេះកម្លាំងនេះជីវិតនេះមកពីព្រះវិញ្ញាណដ៏វិសុទ្ធដូចខ្យល់មួយយ៉ាងពិសេសនៅពេលដើមឈើនៅស្ងាត់យើងដឹងថាអត់មានខ្យល់ពេលដើមឈើមានចលនាដោយសារស្លឹកវាហើរយើងដឹងថាមានខ្យល់ពិតមែនហើយពេលយើងឃើញកុមាររបស់យើងពេលយើងឃើញមេកាយរ៉េតរបស់យើងយើងមើលឃើញពិតមែនព្រះសាគមរបស់យើងពុពេញដោយជីវិតដោយសារព្រះវិញ្ញាណដ៏វិសុទ្ធបងប្អូនជាទីស្រឡាញ់យើងចូលនៅក្នុង TV កុមារអន្តរជាតិដែលមានចំណងជើងថាអនាគត plus ស្វាងសម្រាប់កុមារទាំងអស់ហើយពេលយើងស្ដាប់នេះយើងត្រូវការគិតតើយើងធ្វើដូចម្តេចដើម្បីរៀបចំអនាគតតើយើងធ្វើដូចម្តេចដើម្បីអនាគតរបស់យើង plus ស្វាងដល់ពិតប្រាកដដោយសារអនាគតចាប់ផ្ដើមថ្ងៃនេះដូចជាពីព្រឹកមិញខ្ញុំរំលឹកដល់កូនក្មេងអនាគតរបស់យើងអាច plus ស្វាងលុះត្រាតែយើងជាកូនក្មេងដែលយកចិត្តទុកដាក់នឹងការសិក្សាជាកូនក្មេងដែលយកចិត្តទុកដាក់មានចិត្តមេត្តាករុណាដល់បងប្អូនឯទៀតយកចិត្តទុកដាក់គោរពមេដាបេដាលោកតាលោកយាយបងប្អូននៅក្នុងសង្គមបច្ចុប្បន្ននេះជាកូនក្មេងដែលគោរពនិងស្រឡាញ់បរិស្ថាននិងធម្មជាតិដែលជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ជាកូនក្មេងដែលយកចិត្តទុកដាក់ជាមួយព្រះជាម្ចាស់ដែរនិងចេះស្រឡាញ់ព្រះជាម្ចាស់ដោយសារព្រះជាម្ចាស់ប្រទានជីវិតរបស់យើងជាប្រចាំនេះជាអ្វីដែលយើងបានរំលឹកទៅកូនក្មេងព្រឹកមិញប៉ុន្តែថ្ងៃនេះយើងត្រូវការទៅកាន់មុខថែមទៀតនៅពេលយើងមើលឃើញព្រះបង្ទូលរបស់ព្រះជាម្ចាស់ហើយពេលយើងនឹកឃើញថ្ងៃនេះដែលជា TV មាន TV ច្រើនណាស់ថ្ងៃនេះនៃផ្សព្វផ្សាយព័ត៌មានកាតូលិកទី56ហើយនៅពេលនោះសម្ដេចប៉ាបមានចំណងជើងថាសូមស្ដាប់គ្នាទៅវិញទៅមកដោយប្រើត្រចៀកមិនមែនត្រចៀកនឹងត្រចៀកនៃដួងចិត្តសូមស្ដាប់គ្នាទៅវិញទៅមកដោយបបប្រែជាភាសាខ្មែរដោយយល់ចិត្តគ្នាហើយជួនកាលយើងអត់ចេះស្ដាប់ដោយសារអីយើងចូលចិត្តសំឡេងលឺឲ្យមាន speaker លឺខ្លាំងឲ្យមានបាសលឺ boom ឲ្យយើងច្រៀងខ្លាំងនៅពេលស្ងាត់ក៏ដោយក៏យើងប្រើអីកាសនៅក្នុងត្រចៀករបស់យើងដើម្បីដាក់សំឡេងពេញគុកក្បាលរបស់យើងហើយព្រឹកមិញខ្ញុំរំលឹកដល់អ្នកគ្រូពេលយើងចង់ឲ្យសិស្សសរសើររបស់យើងស្ដាប់យើងដោយសារគេកំពុងនិយាយលឡាលឺខ្លាំងព្រោះស្បើយើងស្រែកស្ងៀម កូនក្មេងអត់ស្ងៀមទេផ្ទុយទៅវិញព្រោះស្បើយើងនិយាយទៅកូនក្មេងកូនអើយអ្នកគ្រូមានរឿងមួយដែលចង់និយាយសូមស្ដាប់ហើយដើម្បីស្ដាប់យើងត្រូវការស្ងាត់ព្រោះស្បើយើងមិនស្ងាត់យើងស្ដាប់មិនឮនឹងជាពិសេសដើម្បីស្ដាប់ព្រះសូរសៀងរបស់ព្រះជាម្ចាស់ដែលជាសំឡេងមួយយ៉ាងតូចដែលកំពុងមាននៅក្នុងដួងចិត្តរបស់យើងតែថ្ងៃនេះដែលសម្ដេចប៉ាបអញ្ជើញយើងឲ្យយើងចេះស្ដាប់គ្នាទៅវិញទៅមកដោយយល់ចិត្តគ្នាទៅវិញទៅមកជាពេលវេលាដើម្បីជាមួយនៅស្ងៀមស្ងាត់ដើម្បីស្ដាប់ព្រះជាម្ចាស់ដែលមានព្រះបន្ទូលនៅថ្ងៃនេះព្រះយេស៊ូវមានព្រះបន្ទូលមួយសំខាន់ណាស់សូមអ្នករាល់គ្នាធ្វើជាសាក្សីអំពីខ្ញុំដែលមានព្រះជន្មរលែងវិញសាក្សីអំពីខ្ញុំដែលស្រឡាញ់មនុស្សទាំងអស់សាក្សីអំពីខ្ញុំដែលបង្ហាញព្រះបិតាដែលស្រឡាញ់មនុស្សដែលស្រឡាញ់គ្នាទៅវិញទៅមកថ្ងៃនេះយើងយកចិត្តទុកដាក់ដើម្បីស្ដាប់ព្រះយេស៊ូវមែនប៉ុន្តែយើងយកចិត្តទុកដាក់ដើម្បីស្ដាប់គ្នាទៅវិញទៅមកជាមួយស្ដាប់គ្នាទៅវិញទៅមកនៅក្នុងព្រះសាគមរបស់យើងហើយនេះជាអ្វីដែលយើងកំពុងធ្វើនៅក្នុងសន្និបាត2021 2023
ធ្វើដំណើររួមជាមួយគ្នាប៉ុន្តែដើម្បីធ្វើដំណើររួមជាមួយគ្នាត្រូវការអង្គុយដើម្បីស្ដាប់យោបល់គ្នាដើម្បីស្ដាប់គំនិតដើម្បីស្ដាប់អ្វីដែលម្នាក់ចង់និយាយអំពីព្រះសហគមន៍អំពីជីវិតផ្ទាល់អំពីសង្គមបច្ចុប្បន្ននេះអំពីអំណរសប្បាយអំពីទុក្ខលំបាកអំពីទុក្ខព្រួយអំពីសេចក្តីសង្ឃឹមឪពុកម្ដាយចង់ចែករំលែកដែរកូនខ្ញុំនៅថ្ងៃអនាគតខ្ញុំជាប្តីប្រពន្ធដូចម្ដីសពថ្ងៃគណៈកម្មការចង់ចែករំលែកជាមួយលោកឪពុកបូជីចានិងបូជីចាចង់ស្ដាប់គ្នាទៅវិញទៅមកធ្វើយ៉ាងម៉េចដើម្បីធ្វើការជាមួយគ្នាដើម្បីសហការគ្នាដើម្បីយល់ចិត្តគ្នាយុវជនយុវនារីចង់និយាយគ្នាទៅវិញទៅមកអំពីបញ្ហាបច្ចុប្បន្ននេះសង្គមដែលកំពុងវិវត្តយ៉ាងលឿនណាស់ហើយយើងធ្វើដូចម្ដេចដើម្បីរស់នៅក្នុងសង្គមបច្ចុប្បន្ននេះដោយតែរក្សាអត្តសញ្ញាណរបស់យើងជាគ្រីស្ទបរិស័ទដោយតែរក្សាអត្តសញ្ញាណរបស់យើងជាជនជាតិខ្មែរដែលគោរពព្រះជាម្ចាស់តែមួយអង្គគត់យើងត្រូវការស្ដាប់គ្នាទៅវិញទៅមកហើយនេះយើងអរគុណដែលសម្ដេចប៉ាបជំរុញដើម្បីឲ្យនៅក្នុងឆ្នាំនេះនៅក្នុងឱកាស TV ជា56នៃផ្សព្វផ្សាយព័ត៌មានកាតូលិកយើងដឹងថាយើងត្រូវការអង្គុយដើម្បីស្ដាប់គ្នាទៅវិញទៅមកនិងជាពិសេសដើម្បីយល់ចិត្តគ្នាដោយសារនៅក្នុងចិត្តរៀងខ្លួនមានវត្តមានរបស់ព្រះជាម្ចាស់មានអំណរសប្បាយរបស់យើងមានរឿងសម្ងាត់របស់យើងដែលជាទុក្ខលំបាកជួនកាលដែលជាសេចក្តីសង្ឃឹមដែលជាសបិនហើយក្មេងៗកំពុងគិតអំពីអនាគតផ្ទាល់ខ្លួនដែរដូច្នេះបងប្អូនជាទីស្រឡាញ់ថ្ងៃនេះជាពេលវេលាដើម្បីស្ដាប់គ្នាទៅវិញទៅមកដោយទទួលព្រះវិញ្ញាណដ៏វិសុទ្ធយេមកដោយដឹងថាព្រះយេស៊ូវមានវត្តមានជាមួយយើងទោះបីព្រះយេស៊ូវឡើងឋានបរមសុខហើយខ្ញុំគិតថាចុងក្រោយជាពេលវេលាដើម្បីអរគុណគ្នាទៅវិញទៅមកដែលបាន3ថ្ងៃបានធ្វើដំណើរជាមួយគ្នាអរគុណដោយសារយើងមានមហាគ្រួសារមួយនៅក្នុងព្រះសហគមន៍របស់យើងនិងជាពិសេសអរព្រះគុណព្រះជាម្ចាស់ជាពេលវេលាដើម្បីអរព្រះគុណព្រះជាម្ចាស់ដែលបានថែរក្សាយើងរយៈប៉ុន្មានឆ្នាំដែលបានថែរក្សាយើងនៅក្នុង COVID-19 ដែលណែនាំជួនកាលឲ្យយើងភ័យខ្លាចជួនកាលយើងវង្វេងព្រះជាម្ចាស់ដែលថែរក្សាព្រះសហគមន៍យើងថែរក្សាជីវិតរបស់យើងថែរក្សាមហាគ្រួសាររបស់យើងថែរក្សាជីវិតរបស់យើងប្រចាំបងប្អូនជាទីស្រឡាញ់ថ្ងៃនេះយើងចូលរួមជាមួយកូនក្មេងដើម្បីឲ្យកូនទាំងអស់ហើយជាពិសេសកូនដែលកំពុងរងទុក្ខលំបាកដូចយើងដឹងអំពីកូនក្មេងនៅភូមាដែលកំពុងជួបតែសង្គ្រាមជួបតែគេភ័យខ្លាចជួបតែបានគ្នាទៅវិញទៅមកដុតភូមិរបស់គេទៅសាលាមិនបានត្រូវតែអធិដ្ឋាននៅឃើញដល់ពួកគាត់អធិដ្ឋានសម្រាប់កូនក្មេងដែលកំពុងរងទុក្ខលំបាកនៅប្រទេសអ៊ុក្រែនដែលត្រូវការចេញពីប្រទេសផ្ទាល់ខ្លួនរាប់លាននៅក្នុងនេះមានកូនក្មេងប៉ុន្មានម៉ឺននិងប៉ុន្មានម៉ឺននៅឃើញដល់កូនក្មេងដែលអត់មានម្ហូបអាហារគ្រប់គ្រាន់ទូទាំងពិភពលោកជាង20លានដែលអត់មានម្ហូបគ្រប់គ្រាន់ជារៀងរាល់ឆ្នាំនិងរាប់លានដែលស្លាប់ដោយសារខ្វះម្ហូបដោយសារខ្វះសេវាកម្មសុខភាពយើងត្រូវការនឹកឃើញនេះកូនក្មេងដែលកំពុងមានទុក្ខលំបាកប៉ុន្តែយើងដឹងថាយើងមានសេចក្តីសុខហើយយើងមានទុក្ខលំបាកខ្លះៗដែរក៏ប៉ុន្តែនៅក្នុងមហាគ្រួសាររបស់យើងអាចធ្វើដំណើរតទៀតដើម្បីមានអនាគតដ៏ភ្លឺស្វាងល្អប្រសើរដោយសារយើងយកចិត្តទុកដាក់ស្ដាប់គ្នាទៅវិញទៅមកដោយយល់ចិត្តគ្នាយកចិត្តទុកដាក់ស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលអញ្ជើញយើងឲ្យធ្វើជាសាក្សីអំពីធម៌មេត្តាករុណាដែលចេញពីព្រះបិតាដូចព្រះយេស៊ូវមានព្រះបន្ទូលថាសូមមានចិត្តមេត្តាករុណាដូចព្រះបិតាមានព្រះハរតីមេត្តាករុណាអាមែន